សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី3ខែកក្កដាត្រូវជាថ្ងៃ12រោចខែចេឆ្នាំរោងឆោស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024ជាដំបូងនេះសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃប្រទេសលោកសេរីនិងអង្គការអន្តរជាតិធំធំថ្កោលទោសចំពោះការកាត់ទោសនិងចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារក្រសួងការពារជាតិប្រទេសកម្ពុជាថាការចុះផ្សាយអំពីវត្តមាននាវាយោធាចិនប្រចាំការនៅមូលដ្ឋានកងទ័ពជើងទឹករៀមជារឿងមិនពិតអង្គការសង្ត្រាល់នឹងផ្ដល់ព័ត៌មានស្ដីអំពីកងបញ្ចេញបញ្ចូលប្រាក់ធនាគារប្រតិបត្តិការងារឲ្យក្រសួងមហាផ្ទៃតាមការស្នើសុំអ្នកស្រីហ៊ុនស៊ីណាតចោទមន្ត្រីក្រមអាវាតលោកហ៊ុនម៉ាណែតថាសុទ្ធតែជាមន្ត្រីពុករលួយមេដឹកនាំហុងគ្រីដែលទើបជន់ទឹកដីប្រទេសអ៊ុយក្រែនស្នើលោកហ្សេលែនស្គីទទួលយកបទឈប់បាញ់គ្នាពីរុស្ស៊ីជាបន្តទៅទៀតនេះខ្ញុំហាសានសូមជូនព័ត៌មានពិស្ដាបណ្ដាប្រទេសលោកសេរីនិងអង្គការសហប្រជាជាតិសម្ដែងការព្រួយបារម្ភនិងថ្កោលទោសចំពោះការបដិសេធទោសនិងចាប់ខ្លួនទាំងកំរោលព្រមទាំងបញ្ជូនសកម្មជនបរិស្ថានទាំងនោះទៅដាក់នៅពន្ធនាគារនៅខេត្តផ្សេងៗពីគ្នាពីសំណាក់តុលាការក្រោមបញ្ជារបស់រាជរដ្ឋាភិបាលកម្ពុជាសហភាពអឺរ៉ុបនិងប្រទេសជាសមាជិកនៃអង្គការសហប្រជាជាតិកាលពីថ្ងៃទី2ខែកក្កដាបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការកាត់ទោសនិងចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិដោយវិធានការគឺការយាយីនឹងទៅលើអ្នកការពារបរិស្ថាននិងសិទ្ធិមនុស្សនៅប្រទេសកម្ពុជាសហភាពអឺរ៉ុបអំពាវនាវឲ្យរដ្ឋាភិបាលគោរពគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សក៏ដូចជាសិទ្ធិក្នុងការសម្ដែងមតិដោយអហិង្សាផងដែរចំណែកឯសហរដ្ឋអាមេរិកនិងអូស្ត្រាលីវិញក៏សម្ដែងការព្រួយបារម្ភដោយគេថាពួកគេនៅតែគាំទ្រសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានដោយរួមទាំងសេរីភាពបញ្ចេញមតិការប្រមូលផ្ដុំតវ៉ាដោយសន្តិវិធីនិងការចងក្រងជាក្រុមជាសមាគមដោយមិនមានការភ័យខ្លាចការចាប់ខ្លួននិងផ្ដន់ទោសដែលនេះជាធាតុផ្សំសំខាន់នៃអភិបាលកិច្ចប្រជាធិបតេយ្យដោយឡែកអង្គការសហប្រជាជាតិបានអំពាវនាវឲ្យតុលាការពិនិត្យករណីនេះឡើងវិញតាមបណ្ដឹងអូតូស្របតាមច្បាប់សិទ្ធិមនុស្សអន្តរជាតិចំពោះទិដ្ឋភាពនៃពិព្រោះទិដ្ឋភាពនៃការជាច្រើននៃនីតិវិធីជំនុំជម្រះប្រហែលជាមិនអនុលោមតាមស្តង់ដារសិទ្ធិមនុស្សអន្តរជាតិអង្គការសហប្រជាជាតិសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងផងដែរដែលអាញាធរខ្មែរប្រើប្រាស់បទចោទប្រកាន់ប្រមាថព្រះមហាក្សត្រនិងមាត្រាដទៃទៀតនៃក្រមព្រហ្មទណ្ឌដើម្បីដាក់ទណ្ឌកម្មលើការអនុវត្តសិទ្ធិមនុស្សប្រភពដដែលក៏ជំរុញឲ្យអាញាធរពិនិត្យឡើងវិញនៅការចោទប្រកាន់ដែលបានធ្វើឡើងប្រឆាំងនឹងសកម្មជនបរិស្ថាននិងអំពាវនាវឲ្យប្រទេសកម្ពុជារៀបចំពិគ្រោះយោបល់ជាសាធារណៈជាទូលំទូលាយធ្វើការកែប្រែមាត្រាមួយចំនួននៃក្រមព្រហ្មទណ្ឌដើម្បីឲ្យស្របតាមច្បាប់សិទ្ធិមនុស្សអន្តរជាតិរីឯអង្គការលើកលែងទោសអន្តរជាតិ Amnesty International បានចេញសេចក្តីថ្លែងការណ៍ដោយទាមទារឲ្យអាជ្ញាធរប្រទេសកម្ពុជាត្រូវតែដោះលែងសកម្មជនចលនាមេដាធម្មជាតិជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌចំពោះអង្គការ Right Livelihood ដែលផ្តល់ពានរង្វាន់ដល់សកម្មជនចលនាមេដាធម្មជាតិក៏បានថ្កោលទោសការកាត់ទោសលើសកម្មជនបរិស្ថាននេះផងដែរ
ចំណែកឯអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរង្ស៊ីនៅថ្ងៃទី2ខែកក្កដាឆ្នាំ2024បានលើកឡើងថាយុវជនចលនាមេដាធម្មជាតិជាយុវជនស្លូតត្រង់សកម្មក្នុងការការពារធនធានធម្មជាតិនិងការពារបរិស្ថានប៉ុន្តែតុលាការអាយ៉ងត្រកូលហ៊ុនបែរជាចោទប្រកាន់ចាប់ចោងដាក់គុកធ្វើបាបបង្កើតការឈឺចាប់គ្រប់យ៉ាងទៅវិញលោកជំរុញឲ្យរបបអូវកូនត្រកូលហ៊ុនត្រូវហ៊ានចេញមុខដោះស្រាយបញ្ហាសង្គមជាជាងបំផ្លាញជីវិតនិងអនាគតយុវជនលោកសំរង្ស៊ីអំពាវនាវឲ្យដោះលែងយុវជនបរិស្ថានជាបន្ទាន់ប្រតិកម្មពីបណ្ដាប្រទេសប្រជាធិបតេយ្យនិងអង្គការអន្តរជាតិធំៗរួមទាំងអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនិងមេដឹកនាំបកប្រឆាំងនេះធ្វើឡើងបន្ទាប់ពីតុលាការក្រោមបញ្ជាគ្រួសារត្រកូលហ៊ុនកាលពីថ្ងៃទី2ខែកក្កដាប្រកាសសាលក្រមផ្ដន្ទាទោសលើសកម្មជនចលនាមេដាធម្មជាតិ10នាក់ក្រោមបទចោទប្រកាន់រួមគំនិតក្បត់និងប្រមាថព្រះមហាក្សត្រដើម្បីផ្ដួលរំលំរដ្ឋាភិបាលពីឆ្នាំ2021ក្រៅពីកាត់ទោសឲ្យពួកគេជាប់ពន្ធនាគារចន្លោះពី6ទៅ8ឆ្នាំនោះតុលាការក្រៅបញ្ជាគ្រួសារត្រកូលហ៊ុនក៏បានចាប់ខ្លួនសកម្មជនចលនាមេដាធម្មជាតិ4នាក់ក្នុងនោះមានកញ្ញាភួនកែវរស្មីកញ្ញាលងគុនធាលោកលីចន្ទរាវុធនិងលោកថនរដ្ឋាទាំងកំរោលគណៈសកម្មជនម្នាក់ទៀតគឺលោកយឹមលៀងហ៊ីត្រូវសមត្ថកិច្ចចាប់ខ្លួនអំឡុងពេលលោកកំពុងធ្វើដំណើរទៅតុលាការដើម្បីស្ដាប់ការប្រកាសសាលក្រមពួកគេទាំង5នាក់ត្រូវបានតុលាការក្រុងភ្នំពេញស្ថិតក្រោមបញ្ជារដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារតាមបណ្ដាខេត្តផ្សេងៗគ្នានៅក្នុងនោះលោកយឹមលៀងហ៊ីឃុំនៅពន្ធនាគារខេត្តកំពង់ស្ពឺហើយលោកលីចន្ទរាវុធឃុំនៅពន្ធនាគារខេត្តកណ្ដាលលោកថនរដ្ឋាឃុំនៅពន្ធនាគារខេត្តត្បូងឃ្មុំនិងកញ្ញាភួនកែវរស្មីឃុំនៅពន្ធនាគារខេត្តពោធិ៍សាត់ហើយកញ្ញាលងគុនធាឃុំខ្លួននៅពន្ធនាគារខេត្តព្រះវិហារអ្នកខ្លំមើលបញ្ហាសង្គមលោកសេងវ៉ាន់លីបានសរសេរលើទំព័រ Facebook របស់ខ្លួននៅថ្ងៃទី3ខែកក្កដាថារបបថ្មីទរណកម្មបែបថ្មីប៉ុន្តែភាពខូខើដូចដើមដដែលលោកចាត់ទុកការបញ្ជូនសកម្មជនចលនាមេដាធម្មជាតិទាំង5នាក់ទៅឃុំនៅពន្ធនាគារផ្សេងៗគ្នាថាជាវិធីសាស្ត្រធ្វើទរណកម្មដ៏ខូខើបំផុតមិនខុសពីរបបខ្មែរក្រហមឡើយក្រសួងការពារជាតិនៃប្រទេសកម្ពុជាចាត់ទុកការចុះផ្សាយក្នុងកាសែត The Wall Street Journal អំពីវត្តមាននាវាយោធាពីរគ្រឿងរបស់ចិនប្រចាំការនៅមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងប្រទេសកម្ពុជាជាការផ្សាយបង្កប់ចេតនាបង្កឲ្យមានការភ័ន្តច្រឡំនិងការចុះផ្សាយមិនពិតអ្នកនាំពាក្យក្រសួងការពារជាតិឧត្តមសេនីយ៍ឈុំសេជាតិលើកឡើងក្នុងទំព័រ Facebook ក្រសួងការពារជាតិនៅថ្ងៃនេះថាយោធានាវាយោធាចិនពីរគ្រឿងដែលបានចូលចតនៅមូលដ្ឋានសមុទ្ររៀមកងទ័ពជើងទឹកប្រទេសកម្ពុជាគឺទើបតែនឹងមកដល់ថ្មីថ្មីនេះប៉ុណ្ណោះលោកថានាវានោះគឺជានាវាផ្លាស់ប្ដូរវេនជាមួយនឹងនាវាយោធាចិនកន្លងទៅតាមកិច្ចព្រមព្រៀងរវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរដើម្បីមកបណ្ដោះបណ្ដាលជំនាញបច្ចេកទេសអំពីការប្រើប្រាស់នាវាដល់កងទ័ពជើងទឹកនៃកងនាវាចរខេមរៈភូមិន្ទមិនមែនចូលចតអស់រយៈពេលជាងកន្លះឆ្នាំដោយការចុះផ្សាយពីកាសែត The Wall Street Journal នោះទេលោកឈុំសេជាតិអះអាងថាលោកក៏សូមច្រានចោលទាំងស្រុងដែរចំពោះការផ្សព្វផ្សាយថានៅមូលដ្ឋានសមុទ្ររៀមកងទ័ពជើងទឹកនៅមូលដ្ឋានសមុទ្រកងទ័ពជើងទឹកនៅរៀមមានការបែងចែកជាមូលដ្ឋានសម្រាប់នាវាយោធាចិនផ្សេងនិងមូលដ្ឋាននាវាយោធាខ្មែរផ្សេងព្រោះនេះជាការមិនពិតអ្នកនាំពាក្យក្រសួងការពារជាតិរូបនេះបញ្ជាក់ថាមូលដ្ឋានជើងទឹករៀមកំពុងធ្វើការអភិវឌ្ឍជាបន្តបន្ទាប់ក្នុងនោះមានតំបន់ខ្លះកំពុងសាងសង់តម្រូវឲ្យមានការហាមឃាត់មិនឲ្យចេញចូលជាដាច់ខាតដែលនេះជាកិច្ចការសម្ងាត់របស់កងទ័ពស្របតាមច្បាប់ប្រទេសកម្ពុជាកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2024កាសែត The Wall Street Journal បានចុះផ្សាយថា
អ្នកភូមិដែលរស់នៅឈូងសមុទ្រថៃនិយាយថាមាននាវាចម្បាំងចិនពណ៌ប្រផេះ2គ្រឿងបានចតនៅកំពង់ផែប្រវែងជាង300ម៉ែត្រក្នុងមូលដ្ឋានជើងទឹករៀមអស់រយៈពេលជាង6ខែមកហើយប៉ុន្តែពួកគេត្រូវបានហាមឃាត់មិនឲ្យថតនាវានោះទេអ្នកភូមិទាំងនោះអះអាងថាសប្តាហ៍នេះមូលដ្ឋានជើងទឹកមូលដ្ឋានជើងទឹករៀមត្រូវបានបែងចែកជាតំបន់បំរុងសម្រាប់កងទ័ពជើងទឹកចិននិងតំបន់ដាច់ដោយឡែកសម្រាប់កងទ័ពជើងទឹកខ្មែរគណៈផ្នែកសម្រាប់កងទ័ពជើងទឹកចិនមិនអនុញ្ញាតឲ្យកម្មករនិងកងទ័ពជើងទឹកខ្មែរចូលទៅជិតទេប៉ុន្តែកម្មករសំណង់ជើងទឹកចិនបានជិះរថយន្តពេលយប់ទៅធ្វើការងារនៅទីនោះកាសែត The Wall Street Journal សរសេរថាមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាបានផ្ដល់ការពន្យល់ខុសៗគ្នាអំពីវត្តមានរបស់កប៉ាល់ចិនមុនដំបូងគេនិយាយថានាវាចិននៅទីនោះគឺមកជួយក្នុងការវឹកវើកងទ័ពប្រទេសកម្ពុជាក្រោយមកនិយាយថាដោយសារចិនកំពុងជួយរៀបចំសមយុទ្ធយោធារវាងប្រទេសទាំងពីរនៅខែឧសភាកន្លងទៅនេះទោះជាយ៉ាងណាក៏ដោយរាជរដ្ឋាភិបាលប្រទេសកម្ពុជាក៏បានបញ្ជាក់ដែរថាទោះបីជាមូលដ្ឋានទ័ពរៀមបានសាងសង់ដោយក្រុមកងទ័ពរំដោះប្រជាជនចិននិងទោះបីជាកម្ពុជាទទួលជំនួយឥតសំណងពីរដ្ឋាភិបាលចិនក៏ដោយក៏មូលដ្ឋានទ័ពជើងទឹករៀមដដែលត្រូវនេះត្រូវតែខ្លាយជាទីតាំងធ្វើសមយុទ្ធយោធារវាងកងទ័ពកម្ពុជានិងប្រទេសផ្សេងទៀតដែលជាសមយុទ្ធបែបសង្គ្រោះបន្ទាន់នៅពេលមានគ្រោះអាសន្នកើតឡើងលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណមន្ត្រីជាន់ខ្ពស់អង្គការសង្ត្រាល់អះអាងថាអង្គការសង្ត្រាល់និងសហការផ្ដល់ព័ត៌មានស្ដីអំពីកង់បញ្ចេញបញ្ចូលប្រាក់នៅធនាគារប្រតិបត្តិការងាររបស់ខ្លួនជូនក្រសួងមហាផ្ទៃតាមការស្នើសុំប៉ុន្តែនៅរក្សាជំហរការពារសេចក្តីរាយការណ៍របស់ខ្លួនដែលបានស្រាវជ្រាវដដែលលោកខុនថារ៉ូអ្នកគ្រប់គ្រងផ្នែកសិទ្ធិការងារនៃមជ្ឈមណ្ឌលសុខភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង្ត្រាល់ប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាអង្គការសង្ត្រាល់នឹងធ្វើការឆ្លើយតបចំពោះលិខិតពីក្រសួងមហាផ្ទៃក្នុងពេលឆាប់ៗនេះហើយក៏ជាអ្វីដែលខ្លួនត្រូវសហការក្នុងការផ្តល់ជូនព័ត៌មានស្ដីអំពីគណនីធនាគារសម្រាប់ប្រតិបត្តិការការងាររបស់សង្ត្រាល់ដែរលោកខុនថារ៉ូបញ្ជាក់ថាអង្គការសង្ត្រាល់ជាទោះដាច់ខាតរាល់ការចុះផ្សាយនានាដែលមិនមែនជាការពិតដោយសារព័ត៌មានដែលមាននានាការបំរើនយោបាយឲ្យបកកាន់អំណាចដែលមានឈ្មោះថា Bayon Radio News បានចុះផ្សាយលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2024ថាអង្គការសង្ត្រាល់សារភាពថាសេចក្តីរាយការណ៍របស់ខ្លួនគ្មានលក្ខណៈវិទ្យាសាស្ត្រនិងគ្មានភាពជាតំណាងរហូតមកទល់ពេលនេះអង្គការសង្ត្រាល់មិនបានកែប្រែខ្លឹមសារសេចក្តីរាយការណ៍របស់ខ្លួនដែលបានចុះផ្សាយកាលពីដើមខែមិថុនានៅឡើយទេប៉ុន្តែអង្គការសង្ត្រាល់បែរជារក្សាជំហរការពារសេចក្តីរាយការណ៍របស់ខ្លួនដែលបានស្រាវជ្រាវនេះយ៉ាងមុតមមខុសពីការចុះផ្សាយក្នុងកាសែតព័ត៌មាន Bayon Radio News ដែលបានផ្សព្វផ្សាយទៅវិញតែកត់នឹងបញ្ហានេះក្រុមអ្នកសង្កេតការលើកឡើងថាការចុះផ្សាយក្នុង Bayon Radio Newsគ្រាន់តែបង្ហាញឲ្យឃើញពីល្បិចកលបង្កើតព័ត៌មានคล้ายๆចោតប្រកាន់លើអង្គការសង្ត្រាល់ដើម្បីឲ្យមហាជនមានការភ័ន្តច្រឡំតែប៉ុណ្ណោះដែលជាកលល្បិចកេងចំណេញ
ដល់ពឹសពលក្នុងបំណងទម្លាក់កំហុសលើអង្គការសង្គ្រោះនាយករងប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brioni Lau លើកឡើងកាលពីថ្ងៃទី2ខែកក្កដានេះថាការប្រមាថនិងការយាយីតាមប្រព័ន្ធតុលាការឬអង្គការសង្គ្រោះគឺជាការគម្រាមកំហែងមិនត្រឹមតែសិទ្ធិការងារប៉ុណ្ណោះទេប៉ុន្តែជាការគម្រាមកំហែងដល់សកម្មភាពសង្គមស៊ីវិលទាំងអស់នៅប្រទេសកម្ពុជាថែមទៀតប្រភពដដែលជំរុញឲ្យក្រសួងមហាផ្ទៃបញ្ជាក់ឲ្យបានច្បាស់អំពីសកម្មភាពរបស់អង្គការសង្ត្រាល់ដែលជាមូលហេតុនាំឲ្យមានការស៊ើបអង្កេតនៅពេលនេះលោក Brioni Lau អំពាវនាវឲ្យរដ្ឋាភិបាលស្ថានទូតនិងម៉ាកល្បីៗលើពិភពលោកដែលបានវិនិយោគក្នុងវិស័យកាត់ដេរសម្លៀកបំពាក់ស្បែកជើងនិងទំនិញធ្វើដំណើរនៅប្រទេសកម្ពុជាប្រឆាំងនឹងការយាយីពីរដ្ឋាភិបាលឬអង្គការសង្ត្រាល់ដើម្បីលើកកម្ពស់សេរីភាពសមាគមការតស៊ូមតិការងារឯករាជ្យនិងសន្តិសុខនៃការការពារសិទ្ធិនៅប្រទេសកម្ពុជាទៅថ្ងៃមុខកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2024រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបានចេញលិខិតមួយទៅកាន់អង្គការសង្ត្រាល់ឲ្យផ្ដល់ព័ត៌មានអំពីកណនីដែលបើកសម្រាប់ប្រតិបត្តិការនៅធនាគារក្នុងប្រទេសកម្ពុជាទៅក្រសួងមហាផ្ទៃជាកំហិតដោយគិតត្រឹមតែ30ថ្ងៃចាប់ពីថ្ងៃជូនដំណឹងម្ដាយមីងបង្កើតរបស់នាយករដ្ឋមន្ត្រីថ្មីអ្នកស្រីហ៊ុនស៊ីណាតចៅមន្ត្រីក្រមអាវាតលោកហ៊ុនម៉ាណែតថាសុទ្ធតែជាមន្ត្រីពុករលួយដែលជាហេតុធ្វើឲ្យប្រទេសកម្ពុជាបាត់បង់អ្វីៗគ្រប់យ៉ាងសូម្បីតែភ្ញៀវទេសចរក៏ខ្លាចមិនហ៊ានទៅលេងស្រុកខ្មែរដែរបងស្រីបង្កើតរបស់លោកហ៊ុនសែនគឺអ្នកស្រីហ៊ុនស៊ីណាតបាននិយាយនៅក្នុងវីដេអូឃ្លីបមួយដែលត្រូវបានអ្នកលេង Face បណ្ដាញសង្គមចែកចាយព្រមព្រៀតតាម Facebook នៅថ្ងៃនេះបានរិះគន់ខ្លាំងៗទៅកាន់មន្ត្រីរដ្ឋាភិបាលដែលកំពុងតែដឹកនាំដោយលោកហ៊ុនម៉ាណែតថាដោយសារតែអំពើពុករលួយរបស់មន្ត្រីរដ្ឋាភិបាលខ្មែរទាំងនោះហើយទើបបានជាប្រទេសកម្ពុជាមិនរីកចម្រើនដោយប្រទេសជិតខាងអ្នកស្រីហ៊ុនស៊ីណាតលើកឡើងថាអ្នកស្រីបានទៅប្រទេសថៃកាលពីពេលថ្មីៗនេះហើយអ្នកស្រីបានជួបអ្នកជំនាញទេសចរជនជាតិចិនមួយចំនួនបានប្រាប់អ្នកស្រីថាពួកគេមិនហ៊ានទៅលេងប្រទេសកម្ពុជាទៀតទេពីព្រោះមន្ត្រីរដ្ឋាភិបាលខ្មែរពុករលួយច្រើនពេកអ្នកស្រីបន្តថាដោយសារតែបែបនេះហើយបានជាភ្ញៀវទេសចរនាំគ្នាសម្រុកទៅលេងប្រទេសថៃប្រទេសវៀតណាមគណៈប្រទេសកម្ពុជាបែរជាគ្មានទេសចរទៅវិញដែលនេះគឺមកពីមន្ត្រីរដ្ឋាភិបាលខ្លួនឯងមិនមែនមកពីភ្ញៀវទេសចរមិនចង់ទៅលេងប្រទេសកម្ពុជានោះទេអ្នកស្រីហ៊ុនស៊ីណាតរៀបរាប់ថាមន្ត្រីខាងវិស័យទេសចរក៏ពុករលួយមន្ត្រីខាងក្រសួងការងារក៏ពុករលួយមន្ត្រីខាងវិស័យសុខាភិបាលក៏ពុករលួយមន្ត្រីខាងវិស័យសាធារណការក៏ពុករលួយនិងមន្ត្រីខាងបង្ក្រាបគ្រឿងញៀនក៏ពុករលួយដែរអ្នកស្រីរិះគន់ថាឧទាហរណ៍ជាក់ស្ដែងពីធ្វើផ្លូវថ្នល់មន្ត្រីខ្មែរមិនដាក់ប្រព័ន្ធលូរំដោះទឹកឲ្យរួចជាស្រេចទេព្រោះការធ្វើបែបនេះអាចឲ្យពួកគេកាប់កេងលុយគម្រោងបានពីរដងគឺធ្វើផ្លូវថ្នល់កាប់លុយបានម្ដងនិងពេលដាក់ប្រព័ន្ធលូកាប់កេងលុយបានម្ដងទៀតដូច្នេះហើយបានជាប្រទេសកម្ពុជាមានតែផ្លូវថ្នល់ដែលគ្មានគុណភាពអ្នកស្រីហ៊ុនស៊ីណាតអះអាងទៀតថាវិស័យសុខាភិបាលប្រទេសកម្ពុជាក៏កំពុងរលួយខ្លាំងណាស់ដែរហើយបើឲ្យអ្នកជំងឺវាយតម្លៃគ្រូពេទ្យដោយអាមេរិកគ្រូពេទ្យស្រុកខ្មែរធ្លាក់ទាំងអស់អ្នកស្រីហ៊ុនស៊ីណាតបញ្ជាក់ថាដោយឡែកការបង្ក្រាបគ្រឿងញៀនក៏មានអំពើពុករលួយដូចគ្នាដែរដែលជាឧបសគ្គដ៏ធំសម្រាប់រដ្ឋាភិបាលពីព្រោះជនល្មើសដែលចែកចាយនិងប្រើប្រាស់គ្រឿងញៀនមួយចំនួនគឺជាអ្នករកលុយឲ្យមន្ត្រីបង្ក្រាបគ្រឿងញៀនអ្នកស្រីថាពេលនេះពេលមានយុទ្ធនាការបង្ក្រាបម្ដងម្ដងជនល្មើសទាំងនោះតែងតែត្រូវបានធានាដោយមន្ត្រីមានសមត្ថកិច្ចដែលជាមេរបស់ពួកគេក្រោមលេសថាជាជនបង្កប់ឬកូនខ្លាខ្លួនរបស់ខ្លួនឲ្យស៊ើបអង្កេតជាដើមតែតាមពិតជាកូនកញ្ច្រែងសម្រាប់រែងរកលុយឲ្យមន្ត្រីទាំងនោះតែប៉ុណ្ណោះ
អតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបានលើកឡើងកាលពីពេលថ្មីៗនេះថាប្រទេសណាក៏មានអំពើពុករលួយដែរតែនៅប្រទេសកម្ពុជាបង្កើតឲ្យមានអំពើពុករលួយក្នុងស្ថាប័នជាតិច្រើនជាងគេបំផុតតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់មូលដ្ឋានដែលជាសញ្ញាព្រមានថាទ្រព្យសម្បត្តិជាតិរបស់ខ្មែរនឹងត្រូវរលាយវិនាសហិនហោចគ្មាននៅសល់ទៅថ្ងៃមុខលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិនាយករដ្ឋមន្ត្រីប្រទេសហុងគ្រីលោក Victor Orbán បានស្នើទៅប្រមុខប្រទេសអ៊ុយក្រែនលោកប្រធានាធិបតី Volodymyr Zelensky ឲ្យពិចារណាការឈប់បាញ់គ្នាដើម្បីបង្កើនល្បឿនការបញ្ចប់សង្គ្រាមជាមួយប្រទេសរុស្ស៊ីលោក Victor Orbán បានទៅដល់រដ្ឋធានី Kiev ជាលើកដំបូងកាលពីថ្ងៃអង្គារទី2ខែកក្កដាចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022តាមសេចក្តីរាយការណ៍ក្នុងទីភ្នាក់ងារព័ត៌មាន Reuters លោក Victor Orbán គឺជាមេដឹកនាំសហភាពអឺរ៉ុបនិងអង្គការយោធា NATO គឺជាមេដឹកនាំអង្គសហភាពអឺរ៉ុបនិងអង្គការយោធា NATO តែម្នាក់គត់ដែលនៅបន្តមានភាពសម្ព័ន្ធភាពស្និទ្ធស្នាលនឹងលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីដែលបញ្ជាទ័ពលុកលុយប្រទេសអ៊ុយក្រែនលោក Orbán ជាអ្នករាំងខ្ទប់ជំនួយយោធាពីប្រទេសលោកខាងលិចដល់អ៊ុយក្រែនមិនតែប៉ុណ្ណោះលោក Peter Victor Orbán បានប្រឆាំងនឹងសំណើរបស់អ៊ុយក្រែនសូមចូលជាសមាជិកសហភាពអឺរ៉ុបហើយនាយករដ្ឋមន្ត្រីហុងគ្រីរូបនេះក៏ធ្លាប់បានបោះឆ្នោត veto បដិសេធផ្ដល់កញ្ចប់ជំនួយយោធាអឺរ៉ុបចំនួន50,000,000 euro ឲ្យអ៊ុយក្រែនដែរនៅក្នុងសេចក្តីថ្លែងការណ៍រួមខ្លីមួយទៅកាន់ពួកអ្នកយកព័ត៌មានបន្ទាប់ពីការចរចារវាងលោក Zelensky និងលោក Orbán លោក Orbán បាននិយាយថាលោកឲ្យតម្លៃដល់ការជំរុញរបស់រដ្ឋាភិបាលក្រុង Kiev ដើម្បីផ្សព្វផ្សាយទស្សនៈសន្តិភាពរបស់លោក Zelensky នៅឯសន្និសីទកំពូលអន្តរជាតិកាលពីថ្ងៃទី15ខែមិថុនានៅទីប្រទេសស្វីសដែលមានបំណងដើម្បីធ្វើសន្និសីទលើកទី2នៅចុងឆ្នាំនេះលោក Orbán បាននិយាយទៀតថាលោកបានស្នើដល់ប្រធានាធិបតីអ៊ុយក្រែនឲ្យគិតអំពីការថាតើអាចបង្កើនល្បឿនការចរចារកសន្តិភាពដោយធ្វើការឈប់បាញ់គ្នាឲ្យបានជាមុនសិនបានដែរឬទេលោកបានបន្តទៀតថាបទឈប់បាញ់គ្នាមួយដែលត្រូវភ្ជាប់ទៅនឹងកាលបរិច្ឆេទនឹងផ្ដល់ឱកាសដើម្បីបង្កើនល្បឿនការចរចាសន្តិភាពលោកថាលោកបានស្វាស្វែងរកលទ្ធភាពជាមួយលោកប្រធានាធិបតីដែលអំណរគុណចំពោះចម្លើយនឹងការចរចាដ៏ស្មោះត្រង់របស់លោក Zelensky តែបើតាមទីភ្នាក់ងារព័ត៌មាន Reuters លោកប្រធានាធិបតី Zelensky មិនបានឆ្លើយតបនឹងសំណើរបស់លោក Orbán ទេទោះជាយ៉ាងណាក្តីលោក Zelensky បានសរសេរបានសរសើរអំពីលទ្ធភាពនៃកិច្ចព្រមព្រៀងសហប្រតិបត្តិការទ្វេភាគីដ៏ទូលំទូលាយរវាងអ៊ុយក្រែននិងហុងគ្រីជាមួយគ្នានេះថ្នាក់ដឹកនាំរដ្ឋាភិបាលអ៊ុយក្រែនបានហៅវត្តមានរបស់លោក Orbán នាយករដ្ឋមន្ត្រីប្រទេសហុងគ្រីនៅអ៊ុយក្រែនបានជាការចូលរួមចំណែកបង្ហាញស្មារតីរួមរវាងសហភាពអឺរ៉ុបនិងអ៊ុយក្រែនហើយថាអ៊ុយក្រែននិងហុងគ្រីចង់បានសន្តិភាពសម្រាប់អ៊ុយក្រែននិងទ្វីបអឺរ៉ុបទាំងមូលប៉ុន្តែលោក Zelensky ទទូចស្នើនាយករដ្ឋមន្ត្រីហុងគ្រីក្នុងនាមជាប្រធានផ្លាស់ប្ដូរវេនក្រុមប្រឹក្សាសហភាពអឺរ៉ុបឲ្យបន្តសម្របសម្រួលផ្ដល់ជំនួយយោធាអឺរ៉ុបមួយជួយអ៊ុយក្រែនលោក Zelensky ទទូចថាជំនួយអឺរ៉ុបចាំបាច់ណាស់ដើម្បីឲ្យអ៊ុយក្រែនទប់ទល់ការពៀរទឹកដីរបស់ខ្លួនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីជុំវិញការលើកឡើងរបស់លោក Donald Trump ដែលថាអាចបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនឲ្យបានឆាប់ក្រុមជំនួយការរបស់លោក Zelensky និយាយថាអ៊ុយក្រែននៅមិនទាន់ត្រៀមខ្លួនរួចនៅឡើយទេនៅក្នុងការសម្រុះសម្រួលជាមួយរុស្ស៊ីហើយមិនអាចបោះបង់ទឹកដីរបស់ខ្លួនដើម្បីបិទបញ្ចប់សង្គ្រាមបាននោះទេលោក Andriy Yermak
ប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនបានប្រាប់ក្រុមអ្នកសារព័ត៌មានអំឡុងពេលបំពេញទស្សនកិច្ចនៅទីក្រុង Washington ថាទីក្រុង Kiev នឹងស្ដាប់យោបល់ណាមួយដែលនាំទៅសម្រាប់បានសន្តិភាពក្នុងសង្គ្រាមជាមួយរុស្ស៊ីប៉ុន្តែមិនទាន់បានត្រៀមខ្លួនដើម្បីឈ្មោះទៅរកការសម្រុះសម្រួលដើម្បីឯករាជ្យសេរីភាពប្រជាធិបតេយ្យពលរណភាពទឹកដីនិងអធិបតេយ្យជាតិនៅឡើយទេនៅពេលត្រូវបានសួរថាតើអ៊ុយក្រែននឹងធ្វើរបៀបណាប្រសិនបើលោកត្រាំត្រឡប់មកគ្រប់គ្រងសេតវិមានជាថ្មីហើយនឹងជាអ្នកដោះស្រាយបញ្ហាសង្គ្រាមនៅអ៊ុយក្រែនលោកយឺម៉ាក់បានថ្លែងថាគេត្រូវរងចាំមើលសិនគឺចាំរហូតសហរដ្ឋអាមេរិកឆ្លងកាត់ការបោះឆ្នោតជាមុនសិនដំណើរទស្សនកិច្ចរបស់លោកយឺម៉ាក់ប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែននៅសហរដ្ឋអាមេរិកកើតមានឡើងមុនកិច្ចប្រជុំកំពូលនៃអង្គការសម្ព័ន្ធភាពយោធា NATO នៅសប្តាហ៍ក្រោយក្នុងរដ្ឋធានី Washington ដែលគេរំពឹងថាសង្គ្រាមរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែននឹងក្លាយជាប្រធានបទដ៏សំខាន់ចំពោះមុខមេដឹកនាំក្រុមប្រទេស NATO លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងក៏អាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofavorkh សូមជម្រាបថានេះជាការបើកទំព័រជីវិតទី2នៃសារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍ស្រីរាជការលម្អិតបទវិភាគនិងវេទិកាសួរដេញដោលនានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបំរើនិងដើរតាមបន្ទាត់នីតិវិទ្យាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចដាក់អង្គក្នុងទិសដៅធ្វើវិភាគទានផ្ដល់យុត្តិធម៌សង្គមហើយមិនថាក្រោមឥទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearofavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបតែសេចក្ដីសុខសេចក្ដីចម្រើនគ្រប់ទិវារាត្រីសូមជម្រាបលា